ជួបបង បាទ នេះឃើញម្ទេសបងល្អដល់ហើយថ្ងៃនេះចូលមកលេងបងប្អូនមើលផ្លែម្ទេសទៅផ្លែម្ទេសគាត់ក្នុងម្ដើមនេះចូល3ម្ដងចូល1គីឡូចិត្ត1គីឡូ ផ្លែច្រើនមែនទែន ផ្លែច្រើន បងប្អូនផ្លែគ្រប់ដើម ជួបចាស់ចការ ចាស់ចការបងប្អូនណានេះ ការគាត់ នេះរូបភាពពិតចាស់ចការផ្ទាល់ហើយមិនដែលបានចែកម្លែកជូនបងប្អូនថ្ងៃនេះជូនគាត់ផ្ទាល់នេះបងប្អូនណាហើយបងមិនដែរការដាំម្ទេសនេះទៅយើងគិតថាប្រៀបធៀបមួយទិន្នផលម្ទេសផ្សេងអីមិនដែរតាក់ទិននឹងតម្លៃតាក់ទិនជាមួយនឹងគុណភាពផ្លែ ទី ទិន្នផល ផ្សារគឺថានេះល្អជាងព្រោះវាផ្លែច្រើន ថ្លៃបានប៉ុន្មានបង ថ្លៃបាន50លេង5200 1200អាចឡើងទៀត ឡើងឡើងទៀត ឡើងរហូត បាទ អត់មានបងអាចចែកម្លែកលេខទូរស័ព្ទអីសម្រាប់បងប្អូនគាត់ចង់សួរព័ត៌មានបន្ថែមបានទេបង បាទ លេខទូរស័ព្ទ លេខ មួយ ទូរស័ព្ទ069 29 07 17 បាទបងប្អូនអាចតំណតំណងជាមួយនឹងគាត់ផ្ទាល់បានចាស់ចំការបងប្អូនណានៅ ដើម ខាង ស្មើ ស្រុកកំ ស្មើ ព្រៀងខេត្ត ម្ចាស់ហើយដើម ដើមបងប្អូនណា ដើមស្មើម្ចាស់ ពុំមែនទេ អូផ្លែអានោះផ្លែនិយាយទៅផ្លែទាំងអស់ដើមមើលផ្លែទីមើល ផ្លែ ពេញទាំងអស់ផ្លែ បេះ អូស្អាតមែនទេ បេះ7 8ដងហ្នឹង មិនមិនបីដងអីផ្លែអានេះអូផ្លែសាហាវបដ ாய் ពេញទាំងអស់ 7 8ដងបើនេះផ្លែ ហើយដើមដើមចង់ខ្ពស់ជាម្ចាស់ហងផ្លែផ្លែដល់ ចាស់មិនបាច់ប៉ែតទេខ្ញុំចាស់ចការ តែការម៉ែប៉ែតហើយខ្ពស់ជាម្ចាស់ទៀតនេះបើនេះលេខក្បាលខ្ញុំបាត់ដើមទេនេះមិនធម្មតានេះអង្គអូផ្លែតែការគាត់ញឹមរហូតផ្លែប៉ុណ្នេះកម្លាំងបេះបេះអត់តទេកម្លាំងឡើង ឡើងបេះតននេះឡើង ផ្លែពេកគ្រប់ហើយចាស់ចការឆ្នាំនេះបើ3ថ្ងៃបេះម្ដងអឺបេះរហូតដល់2ឆ្នាំ ឆ្នាំ ឆ្នាំហើយមានតែឆ្នាំឆ្នាំណាបានលុយ3ថ្ងៃម្ដង3ថ្ងៃម្ដងចឹងវានឹងនិយាយមានទេ3ថ្ងៃម្ដងហើយបេះរហូតដល់2ឆ្នាំទៀតលុយត្រឹមបងធនាគារមួយខែទៅ4 500អីអត់ពិបាកទេចឹងបងបើបងត្រឹម500អីទេបង អត់អីទេ អត់អីអូស្រួលហ៎ ឬ អេមកចឹងតាមបរិចចាស់ហើយទុំបរិចទៀតអីបងបងលោកអានោះក៏ទុំបរិចទៀតបងបងប្អូនអានោះហាជាកន្លះហាត់ទៀតទុកតយូរហើយហើយនៅបរិចថែមទៀត